គោលដៅរបស់យើងគឺរៀបចំព័ត៌មានរបស់ពិភពលោកហើយបេសកកម្មរបស់យើងគឺធ្វើឲ្យព័ត៌មានទាំងនោះអាចប្រើប្រាស់បាននិងមានប្រយោជន៍ជាសកលនេះគឺជាសម្ដីរបស់លោក Larry Page កំពូលអធិរាជអ៊ីនធឺណិតនិងជាស្ថាបនិកក្រុមហ៊ុន Google ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាធំជាងគេបំផុតនៅលើភពផែនដីនិងបានធ្វើឲ្យពិភពលោកទាំងមូលក្លាយជាយុគសម័យព័ត៌មានពិតប្រាកដ Google បានក្លាយជាចម្លើយនៃអ្វីៗគ្រប់យ៉ាងពី A ដល់ Z ដែលមនុស្សចង់ដឹងចង់យល់និងចង់ស្រាវជ្រាវ Larry Page មានប្រាក់សរុប 53.4 លានដុល្លារក្នុងឆ្នាំ2018ថ្ងៃទី13ខែតុលាឆ្នាំ2018គឺជាវេទិកាទី8និយាយអំពីភាពជាអ្នកមានកំពូលរបស់លោក Larry Page ស្ថាបនិកក្រុមហ៊ុន Google វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋា Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Larry Page មានដូចជាទី1មិនធ្វើអំពើអាក្រក់ Page និយាយថាយើងធ្វើអ្វីៗដែលល្អបំផុតដែលយើងអាចធ្វើទៅបានដើម្បីអ្នកប្រើប្រាស់របស់យើងដើម្បីអតិថិជនរបស់យើងនិងដើម្បីមនុស្សគ្រប់គ្នានេះគឺជាប្រលឹងស្នូលរបស់ក្រុមហ៊ុនយើងក្រុមហ៊ុនតែងតែបដិសេធនឹងការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងហើយបរិច្ចាគប្រាក់ចំណេញ 1% ដើម្បីបុព្វហេតុមនុស្សធម៌និងមិនធ្វើអំពើអាក្រក់លោកបន្ថែមថាការដែលយើងមិនធ្វើអំពើអាក្រក់គឺវាមិនទាន់គ្រប់គ្រាន់ទេយើងក៏ចាំបាច់ត្រូវតែធ្វើអំពើល្អបន្ថែមទៀតផងដែរទី2សម្លឹងទៅអនាគតអ្វីបើបានបង្កើត Google ជាក្រុមហ៊ុនអ៊ីនធឺណិតដែលជោគជ័យបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រក៏ដោយក៏ Page និង Print មិនទាន់ពេញចិត្តជាមួយនឹងជោគជ័យទាំងនោះដែរយើងមានបំណងចង់បង្កើតប្រព័ន្ធកម្មវិធីស្រាវជ្រាវមួយដែលឆ្លាតវៃបំផុតហើយវាអាចធ្វើការងារបម្រើយើងបានច្រើនបំផុតយើងមិនមានផែនការយកឈ្នះពិភពលោកទេតែទោះជាយ៉ាងណាយើងបានយកឈ្នះពិភពឧស្សាហកម្មអ៊ីនធឺណិតរបស់យើងបានដែរទី3បង្កើតចក្ខុវិស័យឲ្យរឹងមាំគោលដៅរបស់យើងគឺរៀបចំព័ត៌មានរបស់ពិភពលោកនិងធ្វើឲ្យព័ត៌មានទាំងនោះអាចប្រើប្រាស់បាននិងមានប្រយោជន៍ជាសកលមិនថាចំនួនប្រទេសយើងបានពង្រីកច្រើនប៉ុណ្ណាមិនថាផលិតផលយើងមានចំនួនច្រើនប៉ុណ្ណានិងមិនថាក្រុមហ៊ុនយើងរីកចម្រើនយ៉ាងណានោះទេក៏បេសកកម្មយើងគឺនៅតែបន្តបង្កើតពិភពស្រាវជ្រាវដែលកាន់តែល្អឥតខ្ចោះគាត់បន្ថែមទៀតថាប្រសិនបើយើងធ្វើការងារបានល្អយើងត្រូវតែបន្តធ្វើវាឲ្យកាន់តែល្អប្រសើរនិងត្រូវតែបន្តធ្វើវាឲ្យជាប់ជាប្រចាំទី4ថែរក្សាក្រុមការងារបុគ្គលិករបស់យើងគឺជាអ្វីៗគ្រប់យ៉ាងហើយពួកគេមានឈ្មោះជាអ្នកបង្កើត Google យើងមានសំណាងណាស់ដែលយើងជ្រើសរើសបានបុគ្គលិកច្រើនដែលជាមនុស្សមានទេពកោសល្យអស្ចារ្យមានការខិតខំធ្វើការមានការច្នៃប្រឌិតខ្ពស់និងមានគោលការណ៍ដើម្បីទាក់ទាញបានមនុស្សអស្ចារ្យបំផុតនៅក្នុងចំណោមមនុស្សអស្ចារ្យបំផុត Page បានខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្នុងការបង្កើតបរិយាកាសដែលមានការទាមទារខ្ពស់បំផុតចំពោះការងារគាត់បានបន្ថែមថាគ្រប់បុគ្គលិកគឺផ្ដល់នៅអាហារដោយឥតគិតថ្លៃបោកអ៊ុតដោយឥតគិតថ្លៃហើយនឹងកន្លែងសម្រាកនិងទីធ្លាលេងកំសាន្តទៀតផងទី5ផ្ដោតលើអ្នកប្រើប្រាស់បម្រើអតិថិជនគឺជាបេះដូងនៃអ្វីៗដែលយើងធ្វើហើយយើងថែរក្សាវាជាអាទិភាពទី1
គាត់និយាយថាទោះបីជាក្រុមហ៊ុនមិនខ្លាចអតិថិជនរបស់ខ្លួនចាក់ចេញពីគេហទំព័ររបស់ខ្លួនក៏ដោយក៏ Google គ្មានអ្វីសង្ស័យឡើយក្នុងការបដិញ្ញាចិត្តដើម្បីធ្វើអ្វីៗគ្រប់យ៉ាងឲ្យអតិថិជនទាំងនោះពេញចិត្តជាទូទៅ Google បានថែរក្សាទំព័រអ្នកប្រើប្រាស់ឲ្យមានភាពសាមញ្ញនិងច្បាស់ល្អហើយនឹងមិនធ្វើឲ្យមានភាពរំខានពីការផ្សាយពាណិជ្ជកម្មឬផ្ទាំងបដាផ្សេងៗឡើយសរុបសេចក្តីមកការមិនធ្វើអំពើអាក្រក់ការសម្លឹងមើលទៅអនាគតការបង្កើតចក្ខុវិស័យឲ្យរឹងមាំនិងការថែរក្សាក្រុមការងារឲ្យបានល្អគឺជាមធ្យោបាយដ៏មានអានុភាពក្នុងការផ្ដោតលើអ្នកប្រើប្រាស់យ៉ាងមានប្រសិទ្ធភាពពោះសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពុជាដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យ